ចា៎នេះខ្ញុំអឿនស្រីមុំសូមជម្រាបសួរចា៎ហើយក៏សូមជូនប័ណ្ណចម្រៀងមួយប័ណ្ណដែលមានចំណងជើងថាប្រត់ស្នេហ៍នៅជ្រោះពេជ្រចិន្តាចា៎ហើយប័ណ្ណចម្រៀងមួយប័ណ្ណនេះគឺជាការសំណូមពររបស់ម្ចាស់ហាងរស្មីវីដេអូនៅទីក្រុង Lovell រដ្ឋ Massachusetts ចា៎ហើយប័ណ្ណចម្រៀងប័ណ្ណនេះទៀតគឺជាការសំណូមពររបស់បងស្រីរស់នៅទីក្រុង Illinois រដ្ឋ Chicago ចា៎ហើយក៏សូមផ្ញើជូនដល់ប្រិយមិត្ត For You ទាំងអស់ស្ដាប់កំសាន្តផងដែរចា៎សូមអរគុណពតបងដែនដីប្រៃជ្រៅជ្រោះច្រងទឹកហូរលំដងបបតាអ្នកបងបនក៏ចាំវាសនាក៏ឈ្មោះជ្រោះពេញចិនតាល្អងទាំងមេត្រាគ្មានខ្ញុំ
ស្នា